ចាសសូមគោរពជម្រាបសួរទស្សនិកជនជាទីមេត្រីស្វាគមន៍ជាថ្មីមកកានព័ត៌មានសុខភាពដែលជម្រាបជូននាងខ្ញុំរតនាពីកម្មវិធីតែងតែលើកយកនៅប្រធានបទថ្មីថ្មីដែលតាក់ទងទៅនឹងបញ្ហាសុខភាពហើយនៅក្នុងនោះយើងក៏តែងតែអញ្ជើញវត្តមានលោកវិជ្ជាបណ្ឌិតដើម្បីធ្វើការជជែកពិភាក្សាតាក់ទងទៅនឹងប្រភេទជំងឺនីមួយនីមួយថ្ងៃនេះនាងខ្ញុំបានអញ្ជើញវត្តមានចាស់វិជ្ជាបណ្ឌិតនងរស្មីចាស់ដែលវិជ្ជាបណ្ឌិតអញ្ជើញមកពីមន្ទីរពេទ្យមិត្តភាពខ្មែរនិងសូវៀតហើយវិជ្ជាបណ្ឌិតក៏មានឯកទេសខាងសាស្ត្រស្បែកនឹងឡាស៊ែរហើយសម្រាប់ប្រធានបတ်ថ្ងៃនេះដែលនឹងខ្ញុំលើកយកមកជជែកចាស់ពិភាក្សាជាមួយនឹងវិជ្ជាបណ្ឌិតណរ៉េស្មីគឺតកតងទៅនឹងបញ្ហាមុខជួមរួមជាមួយនឹងការព្យាបាលចង់ដឹងថាតើកត្តាអ្វីខ្លះដែលបង្កឲ្យមានការកើតឡើងនឹងមុខជួមនេះចាស់យើងនឹងអនុញ្ញាតជួបជាមួយនឹងវិជ្ជាបណ្ឌិតដើម្បីធ្វើជាកិច្ចពិភាក្សាតែម្ដងចាសជម្រាបសួរចាសជម្រាបសួរចាសជាដំបូងសូមឲ្យវិចារណិតស្វាគមន៍ទៅដល់ទស្សនិកជនចាសសំចេញចាសជម្រាបសួរទស្សនិកជននាងខ្ញុំឈ្មោះនងរស្មីជាវិចារបណ្ឌិតឯកទេសជំងឺសារស្បែកនិងឡាស៊ែរចាសជប់ជាថ្មីឃើញថាសម្រាប់វិចារណិតតែងតែផ្ដល់ជូននៅប្រធានបတ်ថ្មីថ្មីតកតងទៅនឹងការថែរក្សាសម្រាប់មុននឹងចាប់ដើមនៅសំណួរតកតងជាមួយនឹងការព្យាបាលការបង្ការចង់ឲ្យវិចារណិតធ្វើការជម្រាបជូនតិចថាតើមូលហេតុអីបានជាបង្កឲ្យមានការកើតឡើងនៅបញ្ហាមុខជួមបញ្ហាមុខជួមគឺជួបច្រើននៅលើប្រជាជនយើងដោយសារតែយើងជាប្រជាជនអាស៊ីអញ្ចឹងស្បែកប្រជាជនអាស៊ីបើយើងនិយាយដោយងាយស្រួលគឺមានសម្បូរគេហៅថាជាតិពណ៌ឬជាតិមេឡានីនច្រើនជាងប្រជាជននៅអឺរ៉ុបអញ្ចឹងនៅពេលដែលយើងគេហៅថាមានកត្តារួមផ្សំពីរពីខាងក្នុងនិងខាងក្រៅឬក៏កត្តាណាមួយក្នុងចំណោមនោះវាអាចធ្វើឲ្យយើងកើតមានជំងឺជាប់មុខនឹងអញ្ចឹងកត្តាទី1វាតកតងទៅនឹងអរម៉ូនអញ្ចឹងយើងឃើញថាស្ត្រីយើងនៅពេលដែលគាត់ចាប់មានផ្ទៃពោះអរម៉ូនភេទរបស់គាត់មានការប្រែប្រួលអញ្ចឹងជាទូទៅយើងអាចប្រទះឃើញថាកំឡុងពេលមានផ្ទៃពោះឬក្រោយពេលសម្រាលនឹងគាត់អាចមានបញ្ហាស្បែកឡើងគេហៅថាខ្មៅជាប្រទះនៅលើមុខនឹងចា៎អានឹងយើងហៅថាជាប់អានឹងកត្តាគេហៅថាពីខាងក្នុងចំណែកកត្តាពីខាងក្រៅវាអាចតកតងទៅនឹងការគេហៅថា sun exposure ឬក៏យើងនិយាយសាមញ្ញថាកម្ដៅថ្ងៃចាកម្ដៅថ្ងៃគឺយើងសារត្រូវថ្ងៃចា៎ហើយយើងអត់មានអីការពារដូចជាការពារកម្ដៅថ្ងៃអីអញ្ចឹងអត់មានការបិទបាំងអញ្ចឹងកម្ដៅថ្ងៃវាជំរុញឲ្យជាតិពណ៌នៅក្នុងស្បែកយើងនោះបញ្ចេញមកលើសពីធម្មតាអញ្ចឹងវាធ្វើឲ្យមានការឡើងមុខជួមនឹងដែរកត្តាមួយទៀតគេហៅថាតកតងនឹងការប្រើប្រាស់ផលិតផលឧទាហរណ៍ថាយើងប្រើប្រាស់ផលិតផលខុសឬក៏គេហៅថា allergy បន្ទាប់មកមានការរោលក្រហមរលាកលើមុខដល់ពេលដែលវាជាទៅវាផ្ដល់ទៅសំណល់គេហៅថាឡើងខ្មៅអញ្ចឹងគេហៅថាឡើងជួមជាងការមកពីការប្រើផលិតផលខុសចា៎អញ្ចឹងមានថាមានកត្តាច្រើនដែលបង្កឲ្យមានការកើតបញ្ហាមុខជួមកន្លងមកនេះខ្ញុំធ្លាប់ឮសុភិបរិយក៏ដូចជាសុភិនារីដែលគាត់មានការឡើងមុខជួមគាត់តែងតែមានការគិតថាមុខជួមដោយសារតែស្បែកស្ងួតចា៎ហើយនឹងកត្តាមួយចំនួនទៀតថាតើសម្រាប់កត្តាស្បែកស្ងួតឬមួយក៏កត្តាមានអាចនិយាយបានថាអាចនឹងបណ្ដាលមកពីកត្តាអស់នេះឬមួយក៏អាចមកពីដំណរពូជឬមួយក៏បញ្ហាអីដែរទេចំពោះបញ្ហាមុខស្ងួតយើងមិនអាចទាត់ចោលទេប៉ុន្តែជំងឺដែលតកតងនឹងមុខស្ងួតហើយបណ្ដាលឲ្យមានការឡើងពណ៌នៅលើស្បែកយើងហៅជាពាក្យបច្ចេកទេសវាអាចជា solar lentigine ឬក៏ freckle អាហ្នឹងគឺបានន័យថាគាត់ស្បែកស្ងួតហើយគាត់ត្រូវកម្ដៅថ្ងៃចា៎ហើយភាពខុសគ្នារវាងប្រភេទជំងឺ freckle solar lentigine ជាមួយនឹងមុខជួមគឺខុសគ្នាដោយសារថាចំណុចរបស់ផ្ទៃដែលឡើងខ្មៅនោះវាអាចមិនមែនពេញជាប្រទេសធំដូចមុខជួមទេចាចាប៉ុន្តែគឺយើងអត់អាចទាត់ចោលដែរដោយសារថាករណីដែលយើងមានស្បែកស្ងួតយើងត្រូវកម្ដៅថ្ងៃច្រើនអញ្ចឹងវាឈានចេញពីគេហៅថាស្នាមអាចអាចរុយឬក៏អាចខ្មៅនឹងចេញទៅច្រើនក៏វាលាយឡំជាមួយនឹងជួមមុខដែរចាអឃើញថាដូចជាបញ្ហាជួមនឹងដូចជាមិនថាតែសុភិបរិយឬមួយសុភិនារីហាក់បីដូចជាមានការប្រួយបារម្ភដោយសារតែកន្លងមកតែងតែមានការលើកឡើងថាព្យាបាលមិនជាអីចឹងណាប៉ុន្តែសម្រាប់កតាអ្នកដែលគាត់កើតនៅបញ្ហាមុខជួមហើយថាតើមានផលលំបាកអ្វីខ្លះដែរទៅនៅលើបញ្ហាស្បែកមុខរបស់គាត់បញ្ហាលំបាកគឺមានច្រើនទី1ការព្យាបាលអាចគេថាជោគជ័យហើយអាចត្រឡប់មកវិញ
បានន័យថាជារួចហើយប៉ុន្តែវាអាចឡើងមកវិញម្ដងទៀតទី1ទី2ផលិតផលដែលនៅលើទីផ្សារជាទូទៅគឺជំរុញឲ្យសប៉ុន្តែសហ្នឹងគឺមិនមែនសបែបដែលយើងតម្រូវឲ្យវាទៅជាសហ្នឹងគឺសដោយខែខុសបច្ចេកទេសអញ្ចឹងប្រើយូរទៅគាត់នឹងឡើងសរសៃក្រហមនៅលើមុខស្បែកគាត់នឹងចាប់ផ្ដើមស្ដើងអញ្ចឹងឈានចេញពីនឹងទៅគាត់មិនត្រឹមតែមិនអាចព្យាបាលជាប់បានគាត់នឹងអាចកើតទៅជាជំងឺមុខឡើងសរសៃក្រហមឬមុខស្ដើងថែមទៀតចា៎អញ្ចឹងគឺមុខគាត់ងាយនឹងក្រហមហើយនឹងគេឆាប់ប្រតិកម្មចា៎អញ្ចឹងអញនិយាយបានថាផលិតផលដែលគាត់ប្រើដែលដែលសលឿននឹងអញនិយាយបានថាមកពីដីសាតែមានជាតិកាត់ច្រើនធ្វើឲ្យវាផលប៉ះពាល់មានន័យថាអាចបំបត្តិបានត្រឹមតែរយៈពេលខ្លីតែកើតឡើងមកវិញវាអាចនឹងកើតឡើងជំងឺផ្សេងចាត្រឹមត្រូវចាអញ្ចឹងមានន័យថាបើសិនជាអ្នកដែលគាត់កើតបញ្ហាមកជុំហើយគួរតែទៅព្យាបាលឲ្យត្រូវឯកទេសត្រូវជំនាញបើថាបើអត់ត្រូវទេអាចនឹងធ្វើឲ្យបញ្ហាមកយើងវាកាន់តែធ្ងន់ធ្ងរចាចាកត្តានឹងដែរនាងខ្ញុំចង់លើកថានៅខាងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតផ្នែកជំងឺសាស្ត្រស្បែកយើងជំងឺដែលយើងជួបជាញឹកញាប់ក្នុងនោះគឺមានជំងឺជាប់មុខមួយដែរចាហើយនៅកន្លែងខាងផ្នែកយើងខ្ញុំគឺគេហៅថាទទួលការជោគជ័យក្នុងការព្យាបាលជាប់មុខនឹងច្រើនចាបានន័យថាការព្យាបាលនៅកន្លែងមន្ទីរពេទ្យរបស់យើងខ្ញុំគឺជោគជ័យច្រើនដោយសារយើងបច្ចុប្បន្ននេះយើងទើបតែនាំចូលម៉ាស៊ីន laser ដែលអាចពន្លឿនការព្យាបាលនឹងបានន័យថាប្រសិទ្ធភាពជំរុញបានញ៉ាំថ្នាំលេបថ្នាំហើយយើងមាន laser សម្រាប់បាញ់ទៀតធ្វើឲ្យវាមានប្រសិទ្ធភាពខ្ពស់ហើយការត្រឡប់មករកគេហៅថាត្រឡប់មកវិញរបស់ជំងឺហ្នឹងក៏ទៀតដែរចាចាអញ្ចឹងមានន័យថាបច្ចេកវិទ្យាកាន់តែទំនើបការព្យាបាលកាន់តែមានប្រសិទ្ធភាពនៅក្នុងទីពេទ្យព្រោះថាតាមនឹងខ្ញុំចាំបានដូចជាមួយរយៈពេលមុននេះខ្ញុំបានចុះទៅថតហើយតែត្រូវជាមួយនឹងឧបករណ៍ដែលទើបតែនាំចូលចាឃើញថាទំនើបហើយកំពុងតែមានកម្រោងចង់ទៅសាកល្បងដែរចាចាអរគុណហើយចង់ឲ្យវិជ្ជាមណ្ឌលធ្វើការជំរាបជូនតែត្រូវជាមួយនឹងវិធីសាស្ត្រក្នុងការព្យាបាលវិញថាតើសម្រាប់អ្នកដែលគាត់មានបញ្ហាមុខជាំថាតើគាត់គួរតែមានការព្យាបាលយ៉ាងណាឬមួយក៏ទៅគ្រូពេទ្យឯកទេសហើយមានវិធីសាស្ត្រក្នុងការព្យាបាលយ៉ាងណាដែរចាចំពោះការព្យាបាលនាងខ្ញុំអាចបញ្យលជាគោលកូនបានទី1គឺយើងត្រូវការទៅជួបគ្រូពេទ្យចាជាដូចជាខាងគ្រូពេទ្យឯកទេសដូចជាខាងនាងខ្ញុំអញ្ចឹងឬក៏នៅខាងផ្នែកជំងឺសាស្បែកនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតអញ្ចឹងចាបន្ទាប់មកគ្រូពេទ្យនឹងធ្វើការវិនិច្ឆ័យថាកម្រិតនៃការជាប់របស់គាត់ត្រូវការប្រើថ្នាំលេបឬក៏ថ្នាំលាបទៅតាមប្រភេទជំងឺហើយនឹងរយៈពេលដែលត្រូវការព្យាបាលទី1ទី2អ្វីដែលគាត់ត្រូវធ្វើចាំបាច់បំផុតបានន័យថាពេទ្យអាចជួយគាត់ 50% ចំណុច 50% ទៀតគឺខ្លួនយើងត្រូវជួយខ្លួនឯងអញ្ចឹងជួយចំណុចអីគឺថាខាងពេទ្យជូនថ្នាំទៅគាត់អាចញ៉ាំប៉ុន្តែបើគាត់មិនកិច្ចកម្ដៅថ្ងៃអញ្ចឹងការព្យាបាលគឺវាយឺតហើយនឹងត្រឡប់ទៅត្រឡប់មកសារចុះសារឡើងអញ្ចឹងគឺការការពារកម្ដៅថ្ងៃឲ្យបានដាច់ខាតឬឲ្យបានខ្លាំងបំផុតនឹងត្រូវតែអនុវត្តអញ្ចឹងគាត់ត្រូវតែបើសិនជាមិនគេហៅថាមិនចាំបាច់គឺគាត់មិនត្រូវឲ្យត្រូវកម្ដៅថ្ងៃទេហើយបើគាត់ចាំបាច់ត្រូវតែចេញទៅថ្ងៃគឺគាត់ត្រូវតែមានការការពារកម្ដៅថ្ងៃជាមួយនឹងគ្រីមឬក៏មានគ្រីមហើយក៏ត្រូវតែប្រើមួកឬក៏ឆ័ត្របាំងដែរចាបានន័យថាបើយើងព្យាយាមកិច្ចថ្ងៃបានរត់តែច្រើនប្រសិទ្ធភាពនៃការព្យាបាលនឹងវាលឿនតាមនឹងដែរចា៎អើឃើញថាតាមដែលវិជ្ជាមណ្ឌលមានប្រសាសន៍មិញហ្នឹងគឺជានិយាយថាការព្យាបាលវាអាចនឹងមានព្យាបាលហើយជាហើយវាក៏អាចត្រឡប់មកវិញថាតើកត្តាដែលដដែលដដែលណាមានន័យថាព្យាបាលជាហើយគាត់មិនមានការថែទាំសុខភាពស្បែកមុខរបស់គាត់ហើយធ្វើឲ្យមានការកើតឡើងវិញថាតើការធ្វើបែបនេះរហូតទៅវាអាចនឹងមានផលប៉ះពាល់ធ្ងន់ធ្ងរត្រង់ចំណុចណាមួយដែរទៅផលប៉ះពាល់ទី1គឺថវិកាគាត់ត្រូវចំណាយច្រើនទី2គឺស្បែកមុខរបស់គាត់ការដែលប្រើផលិតផលយូវាអាចធ្វើឲ្យស្ដើងឬក៏ឡើងសរសៃក្រហមអញ្ចឹងហើយដែលជាទូទៅយើងត្រូវការមានម៉ាស៊ីន laser នឹងជួយបំបត្តិសរសៃក្រហមជួយបញ្ហាដែលឡើងខ្មៅនឹងដើម្បីឲ្យវាអាចស្រាលពណ៌ត្រឡប់ទៅវិញបានចា៎ដោយសារតែជំងឺមុនបើយើងនិយាយឲ្យស៊ីជម្រៅចូលទៅក្នុងខាងវិជ្ជសាស្ត្រគឺថាសត្វតបខ្មៅនឹងវាមិនមែននៅត្រឹមតែសត្វតបទី1របស់ស្បែកទេគឺវាទៅនៅក្នុងសត្វតបជ្រៅអញ្ចឹងករណីដែលជាប់គាត់ទៅនៅសត្វតបដែលជ្រៅខ្លាំងគឺថ្នាំមិនអាចជួយបានរហូតទេចាអញ្ចឹងកត្តាដែលអាចត្រឡប់មកវិញឬក៏
cả láng xa thăm mấy nó cứ ở cả đại cả láng vì cổ chẳng hay đại quạt trời tai phía diêm thai toam vì cũng nói thứ ngày đồng bây cũng ở Nam khăm áo nó bị lệch là màu với nhật nhòa rồi cả tràn màu bình tiệt chẳng chẳng bên này tha ở vậy để cô xăm cái dân thời tại châu ruộng đài chẳng cả thai được xa xâm ra ở những chấm chạp rắm từ lâu ở chấm đất nơi đây bàn lực làng thà cáp chị bác cứ miền cả ban nhờ là sẽ nói cha phụ tha ở chế tu tới phần cũng được bảo bằng ông bị chi bảo rằng môi chụp nôn tối lúc miền cả cái tha cả ban là sẽ nói hạ bay đôi chỉ ảnh chụp bức ảnh nó pháp qua rồi môi của cái tha đôi chỉ ở sơ tục chơi khai tới chụp bức ảnh nó bằng hà nam xem đời xa từ nick xem cái lòng mắt nick xem thua ở lư tha có thể chơi có tập ban ảnh rồi ưu thế hóa nữa có tháp ban cái này nick chơi cái này đông chân có ở sơ hiên này đời xa tại cáp chi ba là sẽ nó cứ có ở sơ hiên đời xa có cái tha ảnh miền pháp qua anh chân chân ở bên trong đất thôi cả ở chấm miếp chụp đi data sẽ miếp cả ban nhé vì miền pháp qua thì chấm pua cả ban laser bao giờ vì miền tràn độ phết cái này được ảnh rồi nâng chấm cứ cái hai tha cá phía ba đầm miền độ bùa ban này thay dương ban từ bùn plan cao sự cả pua không ai cái lại nâng chấm cái lại nâng cứ bị chi hài bên tai bản thân chỉ dương mình miền cả thai toàn dương sáy dương riêng ngút dương trời ca cầm tai dương thở cầm tai thằng ngày tiệt chẳng bị ai lang lại xem tìm mùi tìm pí đối nhóm bị dội tha Nam cái hai ta chùm rơi đè Nam không ai nâng viên thật nâng viên nơi trời chẳng ca là dương pra laser cứ dương cái bờ sân pra đào group để miền ai cái té cứ quạt cất kháng à nơi pê đại dương trăng vô tới trời pê pê đại nãy chừng người chia tới dương nâng bình sao Nam khôn ở quạt bà dương vô rẻ pê vì ai nâng lại một mình chẳng cứ dương pra cũng rất muối để xăm rùm chẳng chỉ tu tới nơi khang niên nơi khang mình tìm pet vào những nhóm cứ quạt miên ca bây giờ ba lô ha tha mình men dương pra mà đón a chục chơi mà rồi phía rồi gì chẳng thời bây giờ nãy chừng người ở chỗ ba tha quạt pra bớt sệt cho người ta dương pra mà sân laser pi pram đòn tới bùng vẩy đòn bên đường khơi bớt sệt tập hiệp tới bớt sệt tiếp chặt bị lực tiệm bay tới bên đường ca bay hai ta improve càng từ chẳng cứ mình ai tha mà đòn chía hơi bớt to bị chia hơi mình men tha chia sẻ lên đáy dương ở miền khe bị sọc hiệp bao dương rồi sọc hiệp bao dương hay dương tha mau bị bẹt thơ mình oi chẳng gì cha chẳng bất cả ta đây lại chừng người quạt ăn chốt cứ mau bị cái hai tha group ad ở ban bây giờ lại cho bạn loại hình chẳng hay cứ dân thời tiêm tia kha concern rồi viên ở nhà chừng nước nó cục pet ha ở thời chul ha môn đường dân thuê cáp chi ba bạn nắng ở quấy để quạt đường chuốc hay ở quấy để cục pet đường thuê từ lơ quạt chẳng quạt ai tiêm khuôn ban này chẳng quạt ai cà phê ban này chấm bút cà phê ba là laser bờ sân chỉ dương thì vậy tha bờ dương chi ba từ lời chìa bò chẳng mà sân laser cứ chặt từ lời tập bò để cái tre cà bàn gì chẳng cao dịch cam sen tiệt đài mình tệ tốn cứ mình ta bò khang ngày bên tai bờ dương cái đã cũng cái ta pra cũng rất cool pe vì ai bằng co ở miền cái ta Nam khăm ai cầu bị ban như được anh chẳng anh nói cứ tha tiêm tiền nè để miền trái cái tay khăng na để bây ai pra mà sân từng ở nông ban mình men tha miền thạ vị ca từ tinh mà sân hay nè group cái sân từ miền cái sự mặt phía pra phía ban chẳng chẳng phù tha nhưng trong cắt cáp đầu đá trong cắt ca sắc xa lên sâu phù tha mà sân thay đi mui máu men tha và có thời gian trái từng ở tết thôi chủ mối nâng pành hà ca ca môn đời xa tai ở trong đợt ba lực lang hai thanh được cam một tỷ bè ở một tập hiệu quay nâng sự biết chụp tra chủ mối nên nhẹ chủ người được ca ở pành hà ở một chỗ mất nãy cha anh chắc bên đây tha sầm rap ở nhẹ chủ người bị tra để còn chơi từ tôi sẽ báo chị ba trở lo hạ dụ quay và hai chị ở trở lo nào đại tử chị tôi tới cứ tung quạt như vậy tới sẽ tới khi mai vẫn cứ chấp bị một thầy buồn một thầy trầm từ rồi có cái ao bị quạt sầm rap côn ruồi cứ quạt ai chập đa miền làng Nam khăm ai mình lời một nấng rồi hốt đòn quay hà chà chà lọt về nấng đời xa ấy đời xa tim muối cứ bệnh nhân như vậy chẳng hạn tẹt tôi là ca miền tây búa thị trấn dân khơi nhà chuột từ lời nẹt đại cái đòi sầm rà thì pí cứ quạt chỉ nẹt đại trời cầm đại ngày trai đôi chỉ quạt lụa đồ nơi tam đòn pleu quạt xa thôi tầm nào ta một tô đợi ăn miên ấy cà pì bật bàng anh chẳng chẳng quạt chua pành hà đang tràn trà
តែការយកដឹងគាត់តកតងនឹងការការពារស្បែកនឹងមានកម្រិតទៀតអញ្ចឹងធ្វើឲ្យបញ្ហាស្បែកហ្នឹងវារត់តែធន់ធ្ងរទៅចា៎អរគុណតកតងជាមួយនឹងវិធីសាស្ត្រក្នុងការបង្ការការព្យាបាលឃើញថាខាងលើហ្នឹងវាចំណុចក៏បានលើកឡើងត្រួសត្រាសហើយតកតងជាមួយនឹងអ្វីដែលយើងគួរតែមានការជៀសវាងប៉ុន្តែឲ្យចង់ឲ្យវាចំណុចធ្វើការរំលឹកជារួមតែម្ដងណាតកតងជាមួយនឹងវិធីសាស្ត្រក្នុងការការពារនេះខ្ញុំជឿជាក់ថាគ្មានអ្នកណាដែលចង់មានបញ្ហាមុខជួមទេអញ្ចឹងចង់ឲ្យចំណុចធ្វើការរំលឹកតិចតើគាត់គួរតែមានលក្ខខណ្ឌយ៉ាងណាដើម្បីការពារស្បែកមុខគាត់ជៀសវាងការកើតបញ្ហាជួមមុខនេះចាសរុបរួមទៅករណីថាយើងប្រើផលិតផលជាប្រចាំយើងគួរតែសិក្សាឲ្យបានត្រឹមត្រូវទី1ថាតើផលិតផលហ្នឹងយើងមិនមែនប្រើតាមគ្នាផលិតផលដែលគេហៅថាមានប្រភពច្បាស់លាស់ហើយបើសិនជាយើងអាចបែងចែកបានគួរតែទៅជួបជាមួយគ្រូពេទ្យឬក៏អ្នកឯកទេសចា៎ដើម្បីឲ្យគាត់អាចបញ្យលយើងបានព្រោះមិនមែនមនុស្សគ្រប់គ្នាសុទ្ធតែដឹងគ្រប់រឿងចា៎ហ្នឹងចំណុចទី1ចំណុចទី2ការដែលយើងប្រើផលិតផលឲ្យស្បែកសវាអាចជំរុញឲ្យសមែនប៉ុន្តែផ្ទុយទៅវិញវានៅពេលដែលយើងអត់បានការពារហើយយើងទៅត្រូវថ្ងៃវាធ្វើឲ្យស្បែកនឹងត្រឡប់មកខ្មៅវិញហើយអាចគេហៅថាលើសដើមចាចាហើយទី3បើសិនជាយើងមិនទាន់មានបញ្ហាជាប់មុខទេយើងគួរតែចាំផ្ដាំថែស្បែកដោយប្រើការពារកម្ដៅថ្ងៃឲ្យជាប់ជាប្រចាំទោះជាវាមិនអាចកាត់បន្ថយបាន 100% ក៏វាមិនអាចគេហៅថាធ្ងន់ធ្ងរដល់ជាងដែលយើងមិនបានការពារដែរចា៎ហើយចំពោះស្ត្រីដែលគាត់មានទម្ងន់ហើយមានបញ្ហាជាប់មុខហ្នឹងអញ្ចឹងជាគោលការណ៍នាងខ្ញុំសូមណែនាំថារងចាំដល់សម្រាប់កូនរួច6ខែក្រោយពីសម្រាប់កូនអាចទៅជួបគ្រូពេទ្យឯកទេសខាងសារស្បែកដែលនៅចិត្តគាត់ឬក៏អាចអញ្ជើញមកមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតតែម្ដងអញ្ចឹងយើងអាចព្យាបាលគាត់បានប៉ុន្តែបើអំឡុងពេលដែលគាត់មានផ្ទៃពោះឬក៏ទឹមតែសម្រាប់កូនរួចគាត់គ្រាន់តែការពារស្បែកដូចខ្ញុំបញ្យល់ថាការពារកម្ដៅថ្ងៃអីអញ្ចឹងទៅរងចាំដល់ពេលមួយដែលគាត់អាចទទួលការព្យាបាលបានចាខ្លាចថាមិនទាន់បានដល់ពេលព្យាបាលហងគាត់រត់ទៅធ្ងន់ទៅធ្ងន់ទៅចាព្រោះថាពេលហ្នឹងគឺគាត់សរសៃខ្ជិលណាក៏ពុកបន្ថែមសម្រាប់អញ្ចឹងបើសិនជាគាត់ជ្រើសរើសត្រូវអត់អីមកជួបអ្នកឯកទេសត្រឹមត្រូវអត់អីតែបើសិនជាគាត់កំពុងតែនៅខ្ជិលផងស្អាប់ដល់ពេលទៅប្រើផលិតផលផ្សេងផ្សេងទៅវាធ្វើឲ្យកាន់តែធ្ងន់ទៀតអរគុណដែលសារតែពេលវេលាយើងបានមកដល់ទីបញ្ចប់ទៅហើយចាវាចាំដិតមានជាពាក្យពេចន៍អ្វីចាជាចុងក្រោយសូមចេញចាជាចុងក្រោយនាងខ្ញុំសូមផ្ដាំផ្ញើទៅដល់ទស្សនិកជនទាំងអស់ថាបើសិនជាលោកស្រីទាំងអស់ដែលមានបញ្ហាដូចដែលនាងខ្ញុំបានរៀបរាប់ឬមានបញ្ហាស្បែកដទៃទៀតហើយត្រូវការការពិគ្រោះនឹងព្យាបាលអាចអញ្ជើញទៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតផ្នែកជំងឺសើស្បែកចានៅទីនោះយើងខ្ញុំនឹងមានអ្នកឯកទេសជួយដោះស្រាយបញ្ហាលោកអ្នកចាចាចាហើយនាងខ្ញុំក៏សូមអរគុណទៅដល់វិចារណិតណរស្មីចាដែលបានចំណាយពេលវេលាមកធ្វើកិច្ចពិភាក្សាតកតងជាមួយនៅប្រធានបတ်ថ្មីគឺតកតងទៅនឹងបញ្ហាមុខជាប់ហើយស៊ីជាក់ថាបងបងបុរសក៏ដូចជាបងបងនារីចាទស្សនិកជនដែលកំពុងតាមដានទស្សនាលោកអ្នកប្រកាសជាទទួលជ្រាបតកតងជាមួយនឹងមូលហេតុចាការព្យាបាលហើយបើសិនទីចង់ដឹងក៏ដូចជាចង់ព្យាបាលកាន់តែច្បាស់នោះគឺអាចជើញទៅបាននៅខាងមន្ទីរពេទ្យមិត្តភាពខ្មែរនឹងសូវៀតព្រោះថាបើតាមនាងខ្ញុំដឹងនឹងគឺឃើញថាមានឧបករណ៍ចាស់ទំនើបទំនើបមែនទែនក្នុងការព្យាបាលចាអរគុណហើយនេះខ្ញុំរួមជាមួយនៅវិចារណិតក៏សំខាន់តែអភិទុយចំពោះការជជែកពិភាក្សាមានការខ្វះខាតឬមកលើសលួសត្រង់ប្រការណាមួយនៅពេលនេះវត្តមាននេះខ្ញុំរួមជាមួយនឹងវិចារណិតណរស្មីចាក៏សូមអរគុណសូមជម្រាបលា